chát đứa có sẽ là chạm bảo tàn. Chôn rứa có mình chôn sẽ là chuyên bán đứa có ọt. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ែនរ៉ូស៊ីមបជាអ្នកស្ទាត់ក្របទី4នៅកម្ពុជាបាទទឹកមុខលោកហ៊ុនលួយបាទបាទតានេះចេញមកជើងឆ្វេងទេបាទអាចបានក្របទី4ក្របទី4កើតឡើងហើយជេអូយសុទ្ធច្បាស់មែនទែនសុទ្ធច្បាស់ណាមិនឡូតទេបាទបាញ់ឡូតទេបាទបាល់ទៅជុំនោះហើយបាទឥឡូវសិលាសុំបើក្របទី4សិលាប៉ះដៃតិចណាចឹងសិលាអាចស្គាល់ចិត្តបាល់ហើយឥឡូវកំពុងតែរំលឹកនឹកគុណរបស់គ្រូអាចារ្យគ្រូបាត់ជាសុំជឿបាត់អត់ចិត្តបាទលេខ10បាក់កឡាក់បាទមានឈ្មោះថាវិនណាំងទុនបាទវិនណាំងទុនកឡាក់បំរុងទេសិលាឥឡូវកន្លែងនេះសិលាដែលគាត់ដឹងច្បាស់បាល់កទៅបាល់មួយហើយឥឡូវសិលាសូមមកសិលាចាប់បាល់សិលាអត់មានអីបបាក់នៅក្នុងការសុទ្ធទេការសុទ្ធទេជួយ